សួស្តីបងប្អូនអស់គ្នាឥឡូវលោកគ្រូបន្តលំហាត់លំហាត់គំរូលេខ2នៅក្នុងមេរៀនចម្ងាយរវាង2ចំណុចសម្រាប់បងប្អូនណាក់ទី9ណាអញ្ចឹងលោកគ្រូមុននឹងឲ្យមើលលំហាត់គំរូនេះលោកគ្រូសូមឲ្យបងប្អូនទៅមើលអាវីដេអូមុនណាលោកគ្រូបានធ្វើសម្រាយបញ្ជាក់សម្រាយបញ្ជាក់រូបមុនរកចម្ងាយរវាង2ចំណុចអូនមើលអាហ្នឹងឲ្យយល់រូបមុនចម្ងាយរវាង2ចំណុចហ្នឹងសិនទៅទន្ទឹងឲ្យចាំរូបមុនចម្ងាយA B ហ្នឹងសិនទៅហើយបានមកធ្វើលំហាត់នេះគឺអូខេ easy មកងាយអូនចាំតែរូបមន្តហ្នឹងមកធ្វើលំហាត់នេះមិនបាច់មើលលោកគ្រូធ្វើក៏បងប្អូនធ្វើបានដែរលោកគ្រូជឿថាបងប្អូនធ្វើបានបងប្អូនដែលឆ្លាតមួយចំនួនណាគាត់រៀងប្រកែគាត់ធ្វើបានដោយងាយតោះអញ្ចឹងចាប់ដើមណាអញ្ចឹងមុនចាប់ដើមបងប្អូនសេទៅណាសេឲ្យបានសិស្សានុសិស្សខ្មែរយើងឲ្យបានរៀនគណិតជាទាំងអស់គ្នាណាឲ្យចេះធ្វើលំហាត់គណិតជាតោះអូខេចាប់ដើមអញ្ចឹងធ្វើម៉េចលំហាត់នេះគណនីចម្ងាយរវាង2ចំណុចគណនីចម្ងាយរវាង2ចំណុចគេដាក់ឃើញចំណុចចឹងគេចំណុចហ្នឹងគឺមាន coordinate នេះអាគេរសេវងកញ្ចក់មានលេខមាន2លេខមានលេខដក1ដក2ស្បៀស1ហ្នឹងអាហ្នឹង coordinate របស់ចំណុចអា coordinate របស់ចំណុចហ្នឹងលោកបានធ្លាប់បញ្ជាក់ពីមុនមកហើយណាថាចំណុចលេខដែលគេរសេមុខនៅក្នុងវងកញ្ចក់មាន2លេខឃើញហ៎លេខដក1លេខដក2អញ្ចឹងអាលេខដក1ហ្នឹងគឺជាអាលេខដែលរសេមុនហ្នឹងអាលេខដែលរសេមុខហ្នឹងគឺជាតម្លៃរបស់អាផ្សីជាតម្លៃរបស់ x ណាអូខេអូនចាំហើយអាលេខដែលផ្សេងក្រោយគឺជាតម្លៃរបស់ y ជាតម្លៃរបស់ ordinate ដូចគ្នាដែរណាអាលេខ3នេះជាតម្លៃរបស់ x អាលេខ4នេះជាតម្លៃរបស់ y បងប្អូនចាំតែប៉ុណ្ណឹងគឺធ្វើលំហាត់បានដោយងាយហើយដល់ពេលយើងធ្វើណាអញ្ចឹងមុននឹងដាក់គណនីបងប្អូនដាក់តាងសិនណាតាងអាចំណុចនេះដាក់ថាចំណុចអីដាក់ជាអសអស្័យចិត្តបងប្អូនឆ្លាញ់ដាក់អសអមហើយនឹង n ក៏បានតែយូទូទៅភាគច្រើនគេតែងដាក់អសអានិង b ដើម្បីឲ្យវាត្រូវជាមួយនឹងរូបមន្តណាអញ្ចឹងលោកដាក់ថាយកចំណុច a មាន coordinate នេះដក1និងដក2ដក1ដក2ណានេះដក1ចម្លើយរបស់ x ដក2ចម្លើយរបស់ y ក្រៃនឹងចំណុច b មាន3ហើយនឹង4អូខេអញ្ចឹងបានយើងដាក់ថាគណនីគណនី a b នេះ a b នេះគណនីចម្ងាយរវាង2ចំណុចរវាងចំណុច a ហើយនិងចំណុច b អញ្ចឹងតាមរូបមន្តមកយើងសេរូបមន្តសិនលំហាត់មួយហ្នឹងលោកគ្រូអត់ប្រកាន់ទេបងប្អូនខ្លះគាត់ចេះគាត់ចាំរូបមន្តហើយគាត់សេដាក់ថា a b ជំនួសលេខយកក៏បានណាតែបើថាយើងយល់ល្អទេបងប្អូនដាក់សេរូបមន្តដាក់ a b រូបមន្តវាឬការ៉េឬការ៉េគេអូន xb អាប់ស៊ីចុងដកអាប់ស៊ីគុល xb ដក xa លើកជាការ៉េបូកអីគេ y b ដក y a លើកជាការ៉េណោះហើយជំនួសលេខចូលពិបាកត្រង់ថាអូនខ្លះអូនខ្លះគាត់ចាំរូបមន្តនេះគាត់ចាំហើយប៉ុន្តែដល់ពេលជំនួសលេខគាត់អត់ដឹងជំនួសលេខមិនខ្មិចគាត់អត់ចេះជំនួសលេខគាត់អត់យល់គាត់អត់ចាំអានេះគាត់អត់ដឹងថាអាលេខដក1នេះជាតម្លៃរបស់ណាគេលេខដក2ជាតម្លៃរបស់អីអាលេខ3នេះជាតម្លៃរបស់អីក៏អត់ដឹងអញ្ចឹងកាលណាក៏អត់ដឹងជំនួសលេខអត់ចេញអញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀតអូនមើលអានេះចំណុច a កាលណាចំណុច a អញ្ចឹងអសដែលលោកគ្រូបាននិយាយមិញនិយាយខាងដើមពីមុនមកនេះគឺថាលេខដែលនៅមុខនោះជាតម្លៃរបស់ x លេខនៅក្រោយជាតម្លៃរបស់ y ក្រៃអញ្ចឹងប៉ុន្តែ x នឹងជា x របស់ a គឺជា xa ណោះអានេះ y ក្រៃនឹងតម្លៃ y ក្រៃនឹងគឺជា y ក្រៃរបស់ចំណុច a គឺ y ក្រៃ a អញ្ចឹងកន្លែងនឹងគឺ y ក្រៃ a នេះ y ក្រៃ a អញ្ចឹងកាលណាយើងជួសលេខកន្លែងនឹង y ក្រៃ a នេះងាយអានេះ x នឹង xa នេះជួសលេខអញ្ចឹង xa ដល់ពេលចំណុច b មានអីបាក់ចាំចំណុច b អញ្ចឹងអានេះ x ដែរ y ក្រៃដែរអញ្ចឹង x ដែរ x នេះជា x របស់ b xb ចាអានេះ y ក្រៃដែរជា y ក្រៃរបស់ b y ក្រៃ b អញ្ចឹង xb នេះ xb ដាក់ plot y ក្រៃ b ដាក់ plot អញ្ចឹងជួសលេខចូលមកមានអី easy តោះអញ្ចឹង xb xb ដាក់លេខប៉ុន្មានអូន xb លេខ3ដក xa លេខដក1ហ្នឹងណាអញ្ចឹងកន្លែងហ្នឹងមានសញ្ញាដក2រូបមន្តមើលរូបមន្តបងខ្លះនៅអត់ច្បាស់កន្លែងហ្នឹងនៅអត់ជិតជំនួសលេខអត់ត្រូវកន្លែងហ្នឹងដែរអញ្ចឹងបងយកចិត្តទុកដាក់មើលលោកគ្រូធ្វើយកចិត្តទុកដាក់មើលបដាមើលមួយលោកគ្រូបដាធ្វើបដាទៅសេមួយគ្នាអញ្ចឹងបងយល់តានេះរូបមន្តហ្នឹងមានសញ្ញាដក1ត្រូវទេមើលច្បាស់រូបមន្តមានសញ្ញាដកយើងសេសញ្ញាដកសេសញ្ញាដកតាមរូបមន្តប៉ុន្តែជាតម្លៃ xa តម្លៃរបស់វាគឺដក1អញ្ចឹងកន្លែងហ្នឹងយើងជំនួសលេខដក1ចូលដក1ទៅសេវងកញ្ចក់នេះអានេះវងកញ្ចក់ក្រៅវងកញ្ចក់របស់វានេះវងកញ្ចក់មួយនេះណានេះការ៉េ
អញ្ចឹងឲ្យយល់មើលលំអិតតាមដានឲ្យយល់ឲ្យតែអញ្ចឹងបើមើលមើលមិនលំអិតអត់យល់ទេណោអ៊ីក្រិចដូចគ្នាដែរអ៊ីក្រិចបេអ៊ីក្រិចបេលេខ4ដាក់សញ្ញាដកតាមរូបមន្ត1ដល់ពេលអ៊ីក្រិចអាអ៊ីក្រិចអាយើងមើលអ៊ីក្រិចអាវាលេខ12អញ្ចឹងមានលេខ12ដែរឃើញអត់ហើយមានចេះមួយទៀតមកទៀតអូនមកទៀតអញ្ចឹងសរសេរសញ្ញារ៉ាឌីកាល់ដដែលសិនមកហើយចាំទូទាត់លេខនេះនៅក្នុងនេះនេះលេខប៉ានេះទូទាត់លេខប៉ានេះយ៉ាអត់ចេះទូទាត់លេខប៉ាហ្នឹងលេខប៉ាហ្នឹងឃើញ3លេខ3ដកដក1សញ្ញាដកនៅក្បែរគ្នាដកហើយដកហ្នឹងសញ្ញាដកបុកគ្នាអញ្ចឹងវាចេញបូកហើយអញ្ចឹងវា3បូក1 3បូក1 4អញ្ចឹងកន្លែងហ្នឹងគឺ4ការ៉េកន្លែងហ្នឹងគឺ4ការ៉េនេះហ្នឹងអាហ្នឹងវាទៅជា4ការ៉េ4ការ៉េវាទៅជាប៉ុន្មាន4ការ៉េវា16ហើយអញ្ចឹងយើងស្អី4ការ៉េអញ្ចឹងសិនក៏បាននេះសញ្ញាបូកនេះសញ្ញាបូកមួយនេះនេះឃើញហ៎អញ្ចឹងចូលដល់នេះចូលដល់វគ្គនេះអញ្ចឹងកាលណាអូនយល់ lain នេះហ៎យល់ lain នេះមិញហ៎បើយល់ lain នេះអូនមើល lain នេះបានដល់ងាយដែរឃើញហ៎ដក4ដកជាមួយនឹងដក2ឃើញអត់4ដកដក2អាដកឲ្យដកនេះវាចេញបូកហើយដកនៅក្បែរគ្នាដកដកគុណដកចេញបូកអញ្ចឹងវាបាន4បូក2 4បូក2បាន6អញ្ចឹងកន្លែងកន្លែងហ្នឹងកន្លែងហ្នឹងទូទាត់លេខហ្នឹងឃើញ6អញ្ចឹង6អីគេ6មានការ៉េពីលើ6ការ៉េណាអញ្ចឹងហ្នឹង6ការ៉េអញ្ចឹងបានណាបានអីគេឬការ៉េ16 4ការ៉េ16 16បូក6ការ៉េ6ការ៉េ36 16បូក36អញ្ចឹងវាស្មើអីគេអញ្ចឹង AB AB វាស្មើឬការ៉េនេះអី16បូក36វា52ណាឬការ៉េ52អញ្ចឹងឬការ៉េ52ឯកតាអញ្ចឹងលំហាត់ហ្នឹងគឺគេអត់បញ្ចេញពីគេអត់គណនាយកម៉ាស៊ីនគិតលេខចុចឃើញក្បៀសហ្នឹងគេអត់គិតអញ្ចឹងឯងបើកាលណាគិតអញ្ចឹងបងអូនអញ្ចឹងគេមានតែគិតថាយើងហ្នឹងប្រើម៉ាស៊ីនគិតលេខអញ្ចឹងយើងបញ្ចេញយើងបំបែកលេខ52ហ្នឹងណា52ហ្នឹងបងអូនបំបែកលេខ52ហ្នឹងយកប្រហែលគុណប៉ុន្មាន52យើងបំបែកទៅបាន13គុណ4បាន4គុណ13ណា4គុណ13អា4នេះ4នេះយើងបញ្ចេញមកក្រៅបានអញ្ចឹងលោកគ្រូអត់បាច់បញ្យលបញ្ជាក់អីច្រើនបងអានេះយើងរៀនការមេរៀនទី1ចំនួនអសានិទានយើងបញ្ចេញចេះបញ្ចេញមួយចំនួនក្នុងរ៉ាឌីកាល់អញ្ចឹង4ហ្នឹងអា4ហ្នឹងវា2ការ៉េលេខ4ហ្នឹងវា2ការ៉េអញ្ចឹង2ការ៉េហ្នឹងចេញមកក្រៅបាន2អញ្ចឹង2ឬ13អញ្ចឹងឯកតាអញ្ចឹងអាហ្នឹងគឺ AB AB មានតម្លៃប៉ុណ្ណឹងថ្ងៃវា2ចំណុចមិនដឹងអូនតែអញ្ចឹងគូរូបតិចណាលោកគ្រូគូរូបឲ្យតាមពិតលំហាត់ហ្នឹងអត់បាច់គូរូបក៏បានដែរប៉ុន្តែសំខាន់បងប្អូនត្រូវចេះគូរូបចាំឲ្យចេះគូរូបចេះដៅចំណុច A ចំណុច A មានកូអរ៉េណេលោកគ្រូបង្រៀនឲ្យចេះដៅឡាយបងប្អូនខ្លះអត់ចេះដៅជារៀនទៅមេរៀនក៏អត់ចេះណានេះដៅចំណុច A ចំណុច B អញ្ចឹងយើងគូតម្រុយអុកតូណាមេមកតម្រុយអុកតូណាមេវាកើតឡើងនៅសារអាក់2គឺមានអាក់អាប់ស៊ីនិងអាក់អរ៉េណេអាក់ទាំងពីរហ្នឹងវាកែគ្នាអាក់អាប់ស៊ីអាក់ឈោនេះអាក់អរ៉េណេអាដេកអាអាប់ស៊ីលោកពីរកែងគ្នាមកណាអូខេយកបន្ទាត់កែងមកប្រើប្រើបន្ទាត់កែងដាក់កែងយើងណាអូខេគួយវែងអីឡាយវែងអាដេកអាអាប់ស៊ីអាអាដេកអាទាំងពីរកែងនេះអាអាប់ស៊ី x prime x អាឆអាអរណេ y prime y អាទាំងពីរកែងនេះត្រង់ចំណុចកណ្ដាលចំណុចហ្នឹងគឺចំណុច o គល o គល o ហ្នឹងគឺត្រូវនឹងលេខ0អញ្ចឹងអាអាប់ស៊ីអាអាប់ស៊ីត្រង់ខាងស្ដាមចាប់ពីលេខ0ទៅស្ដាមជាចំនួនវិជ្ជមានអញ្ចឹងយើងក្រាត់មកមានលេខ1 2 3បួនយ៉ាងបានណាគេអូខេអឆយ៉ាងដែរអឆគឺឡើងលើជាចំនួនជាចំនួនវិជ្ជមានចុះក្រោមផ្នែកមកក្រោមអវិជ្ជមានហើយលោកគ្រូបញ្ជាក់នៅលើអទាំងពីរនៅលើអទាំងពីរហ្នឹងដែរលោកគ្រូក្រិតហ្នឹងគឺប្រឡោះប៉ុនប៉ុននេះយល់ទេអូនយល់ហ្នឹងអត់ចាំចាំអាហ្នឹងឲ្យគូធ្វើតាមលោកគ្រូមកមិនចេះខុសទេនេះក្រិតមកប្រឡោះក្រិតឃើញហ៎ប៉ុណ្ណឹងអដេកប៉ុណ្ណឹងអឆោក៏ប៉ុណ្ណឹងអញ្ចឹងក្រិតប្រឡោះក្រិតនេះប៉ុនៗនេះអូនតើក្រិតអញ្ចឹងតែក្រិតអត់ប៉ុននេះអត់ត្រូវទេមែនក្រិតចេះតែតាមតែចិត្តនឹកឃើញណាអាហ្នឹងគឺវាក្រិតឯកតារបស់វានេះមកប្រឡោះក្រិតអឆោអដេកនេះប៉ុនៗនេះទាំងអស់អូនយល់ឡើងហ្នឹងណា
ឥឡូវចាប់ដើមដាវចំណុចមើលចំណុចអាចំណុចអាចំណុចអាមានគូអរណេគូអរណេលោកគ្រូបានបញ្ជាក់កាលពីចំណុចកាលនិយាយមុនមិញគូបញ្ជាក់អានេះគឺជាតម្លៃរបស់ x អានេះជាតម្លៃរបស់ y ក្រិចអញ្ចឹង x នេះជា x របស់ a y ក្រិចនេះជា y ក្រិចរបស់ a អញ្ចឹង x ហើយនឹង y ក្រិចនឹងផ្គុំគ្នាបង្កើតបានចំណុច a អញ្ចឹង x មានតម្លៃដក1ខាងដក1នេះ x លេខដក1ហើយជួ x ហើយ y ក្រិចដក2ដក2ចុះក្រោមនេះដក1ឡើងនេះដក1នេះដក2អញ្ចឹងផ្គុំគ្នាមកគូធ្វើម៉េចគឺគូបន្ទាត់ស្របគូបន្ទាត់ហ្នឹងគូដាច់ហ៎ស្របជាមួយនឹង RNA គូដល់ម៉េចដាក់ឲ្យស្របគូដាច់មកហើយត្រង់លេខដក2នេះគូបន្ទាត់នឹងស្របជាមួយនឹងអាប់ស៊ីសដែរស្របអូខេហ៎វាកាត់គ្នានេះកន្លែងកាត់គ្នាហ្នឹងកន្លែងហ្នឹងគឺកន្លែងចំណុច A ហ្នឹងគឺចំណុច A ហើយអញ្ចឹងដៅចំណុច A ធ្វើម៉េចមិញដៅចំណុច A យើងមើលគូ RNA ចំណុច A លេខដក1ដៅលេខដក1ផ្លាប់លេខដក2ដាក់លេខដក2ខាង y ក្រិចអញ្ចឹងលេខដក2ហើយលេខដក1ហ្នឹងផ្គុំមកផ្លែកាយនេះគឺចំណុច a ចំណុច b ធ្វើយ៉ាងដែរចំណុច b អាប់ស៊ីសវាលេខ3យ៉ាងដើម1 2 3នេះ3អរណេវាលេខ4ឡើងលើវិជ្ជមាន1 2 3 4នេះ4អាធ្វើម៉េចបានឃើញចំណុច b យើងមិនភ្ជាប់ពីលេខ3អាប់ស៊ីសហ្នឹងគូបន្ទាត់ឈរឡើងលើបន្ទាត់ដាច់ហើយលេខ4នេះត្រង់លេខ4អរណេនេះយើងគូបន្ទាត់ដាច់ដេកបន្ទាត់ដេកស្របជាមួយនឹងអាប់ស៊ីសដល់ពេលបន្ទាត់ពីរហ្នឹងវាកាត់គ្នាកន្លែងហ្នឹងគឺជាចំណុច B ហ្នឹងណាគូដូចមិញដូចលោកគ្រូរៀបរាប់មិញហ្នឹងគូឡើងលើមកណាដាក់ស្របមើលឲ្យឃើញស្របជាមួយនឹង RNA នេះយ៉ាងដែរដាក់ឲ្យបន្ទាត់ដេកឲ្យស្របជាមួយនឹងអាប់ស៊ីសកន្លែងនេះកាត់គ្នាហ្នឹងហើយគឺជាចំណុច B ឃើញណាបានប៉ុណ្្នឹងហើយយើងជាប់ពីចំណុច A និង B ទៅយើងបានអង្កត់ A B ចម្ងាយរវាងពីចំណុច A និង B ហ្នឹងហើយនេះជាប់មកជាប់ចំណុច A B នេះចម្ងាយ A B ហ្នឹងគឺហ្នឹងហើយអត់នេះ A B ចំណុច A និង B ដែលយើងចង់រកចំណុច A ហ្នឹងអាហ្នឹងមានប្រវែងប៉ុន្មាននេះមានប្រវែង2ឬ13ឯកតាមានប្រវែងវាចឹងប៉ុណ្ណឹងចុះណាគូរូបមិនដាច់ចេះគូអូនមើលលោកគ្រូបដាធ្វើបដាសំខាន់ណាគូរូបលំហាត់ហ្នឹងគឺសំខាន់គូរូបហ្នឹងហើយគូរូបហើយអារូបមន្តនេះសំខាន់ណាយើងចាំរូបមន្តហ្នឹងជំនួសលេខចូលវាអត់អីពិបាកទេគូរូបហ្នឹងវាសំខាន់អត់ចេះដៅចំណុច A ចំណុច B អាហ្នឹងចប់ហើយអូខេចឹងប៉ុណ្ណឹងចុះណាមានបញ្ហាចម្ងល់អីបងអូនអាច comment សួរលោកគ្រូបានណាអូខេជួបគ្នានៅវីដេអូក្រោយសុខជូនពរសុខភាពល្អ